បាទគោរពជម្រាបសួរទៅកាន់ពុកម៉ែបងប្អូនគ្នាស្វាគមន៍មកកាន់ជាមួយនឹងឃ្លីបវីដេអូថ្មីនៅក្នុងវីដេអូនេះខ្ញុំនឹងនាំអារម្មណ៍ពុកម៉ែបងប្អូនគ្នាមកស្គាល់ជាមួយនឹងប្រភេទ Honda Vario កម្លាំង160ស៊េរីឆ្នាំ2025របស់ប្រទេសម៉ាឡេស៊ីមានមនុស្សជាច្រើននៅតែចែកវែកញែកគ្នារឿង Vario ហើយនឹងឃ្លីបតើមានណាល្អជាងចម្លើយតែមួយគត់ដែលខ្ញុំចង់ប្រាប់ទៅពុកម៉ែបងប្អូនគ្នាឃ្លីបគឺបានបន្ទុកត្រឹមតែ 80% តែប៉ុណ្ណោះបញ្ញាយ Vario គឺបន្ទុករហូតដល់ 100% ឯណោះគឺ Vario គឺជាប្រភេទម៉ូតូដែលលេខ1ដែលនាំចូលពីប្រទេសឥណ្ឌូនេស៊ីជាក្រុមហ៊ុនធំបំផុតគឺមានឈ្មោះថា brand Vario Click គឺជាប្រភេទ brand ទី2តែប៉ុណ្ណោះបាទអញ្ចឹងចំពោះ Honda Vario 160 series ឆ្នាំ2025របស់ប្រទេសម៉ាឡេស៊ីនេះខ្ញុំឃើញថាពណ៌ឆ្នាំនេះគឺមានតែ2ពណ៌ទេជាពណ៌ថ្មីពណ៌ខៀវនិងពណ៌ក្រហមហើយឆ្នាំនេះគឺការ design គឺកាកខ្លាំងមែនតើពុកម៉ែបងប្អូនគ្នាតាម highlight គឺអត់ស្អាតទេពុកម៉ែបងប្អូននេះតាំងពណ៌ខៀវតាំងពណ៌ក្រហមខ្ញុំអត់ស្រឡាញ់ទេចំពោះតាម highlight បែបនេះខ្ញុំអត់ចូលចិត្តតែម្ដងមួយឆ្នាំទៅម៉ាឡេស៊ីចេញពណ៌លាតលាតដូចជាពណ៌ខៀវឬពណ៌បៃតងអានោះខ្ញុំស្រឡាញ់តែដល់ពណ៌ highlight នេះ highlight ភ្លាវខ្លាំងមែនតើបើប្រៀបធៀបជាមួយនឹង click 160របស់ហ្វីលីពីនដែលខ្ញុំ review នៅវីដេអូមុននោះគឺ click 160របស់ហ្វីលីពីនធ្វើបានល្អជាងតាម highlight បាទឥឡូវយើងទៅមើល detail បន្តទាំងអស់គ្នាម៉ាស៊ីនរបស់វាគឺជាប្រភេទម៉ាស៊ីន ESP Plus ប្រើប្រាស់ជាមួយនឹងប្រព័ន្ធបាញ់ប្រេង GPMFSI កម្លាំងម៉ាស៊ីន 160cc ប្រព័ន្ធប្រាំងខាងមុខគឺជាប្រភេទប្រាំង ABS ក្នុងកាមគឺពណ៌ខ្មៅសំបកកង់គឺសំបកកង់អត់ពវៀនបាទកាមគឺកាមប្រទះជាប្រភេទម៉ូតូអូតូប្រព័ន្ធសោគឺប្រើប្រាស់ជាមួយនឹងសោ Smart Key ពូភ្លើងខាងមុខគឺជាប្រភេទភ្លើង LED មានរន្ធសាកថ្ម USB កុងទ័រ Full LCD Digital ចំនួនធុងសាំងគឺមានចំនួន18លីត្រគ្រប់ក្រោមកែបគឺធំជាងមុនបាទគ្រប់ក្រោមកែបគឺមានចំនួន18លីត្រមិនមែនចំនួនធុងសាំងទេប្រហែលប៉ុណ្ណោះនេះអធិស្ស្រ័យបាទហើយការរចនាកង់គឺស្អាតខ្លាំងជាងមុនហើយស៊ុមរបស់វាគឺ ESAF គឺរឹងមាំធន់ក្នុងការប្រើប្រាស់បានយូរហើយបើនិយាយពីចំណុចពិសេសដែលខ្ញុំនិយាយទាំងអស់នេះគឺដោយតែឆ្នាំមុនដែរទេអត់មានអីផ្លាស់ប្ដូរទេអញ្ចឹងអត់មានអីទៅជា surprise ទេហើយចំពោះប្រភេទម៉ាស៊ីនខាងក្នុងវិញគឺធម្មពលរបស់វា 11.3 គីឡូវ៉ាត់នៅ 8500 RPM និងអតិបរមាកម្លាំងរង្វិល 13.8 ញូតនម៉ែត្រនៅ 7000 RPM ដូចឆ្នាំមុនដែរបាទចំនួនធុងសាំងគឺ 5.5 លីត្របាទហើយចំពោះកម្ពស់កៅអីគឺ778មីលីម៉ែត្រទម្ងន់របស់ម៉ូតូគឺ119គីឡូក្រាមសំបកខាងមុខគឺ180សំបកខាងក្រោយគឺ120-70ប្រាង្គមុខ ABS ប្រាង្គក្រោយគឺជាភេទប្រាង្គឌីសធម្មតានិយាយទៅគឺអត់មានអីប្លែកតែម្ដងចំណុចពិសេសហ្នឹងគឺដូចជាឆ្នាំទៅគឺធម្មតាធម្មតាហើយពណ៌ឆ្នាំនេះគឺឌីហ្សាញមុខកាកខ្លាំងមែនតើអញ្ចឹងទៅវាអត់មានអីត្រូវនិយាយទេតម្លៃទៅ1000ជាងសូមធីបជាមួយនឹង Vario របស់ម៉ាឡេស៊ីនេះគឺខ្ញុំឲ្យពិន្ទុ0តែម្ដងយើងនឹងជួបគ្នានៅវីដេអូក្រោយ complete ចុច like ពុកម៉ែបងប្អូនយល់យ៉ាងណាចំពោះប្រភេទម៉ូតូនេះ complete comment នៅខាងក្រោមវីដេអូអរគុណជម្រាបលាបាយបាយ